រឿងពាក្យទូន្មានរបស់សត្វសេកកាលពីព្រៃនាយ មានបុរសចំណាស់ម្នាក់ចិញ្ចឹមសត្វសេកមួយក្បាល ថ្ងៃមួយបុរសចំណាស់មានបំណងចង់លក់សត្វសេកនោះ យកប្រាក់ដើម្បីដោះស្រាយជីវភាពរបស់គាត់ នាពេលនោះសត្វសេកបាននិយាយទៅកាន់ម្ចាស់ថា សូមលោកទុកជីវិតឲ្យខ្ញុំផង បើសិនជាលោកលក់ខ្ញុំក៏មិនបានប្រាក់ប៉ុន្មានដែរ តែបើលោកដោះលែងខ្ញុំ ខ្ញុំនឹងជូនពាក្យទូន្មានបីខទៅដល់លោក បើសិនជាលោកអនុញ្ញាតនោះ លោកប្រាកដជាមានសុភមង្គលសិរីសួស្តី មានទ្រព្យសម្បត្តិមហាសាលជារៀងរហូត បុរសនោះតប ខ្ញុំយល់ព្រមចូលឯងប្រាប់មក សេកដាក់លក្ខខណ្ឌថា ដំបូងខ្ញុំជូនពាក្យទូន្មានទី1ហើយលោកម្ចាស់ត្រូវដោះលែងខ្ញុំ បន្ទាប់មកខ្ញុំនឹងជូនពាក្យទូន្មានទី2ចុងបញ្ចប់មុននឹងខ្ញុំហើរចេញទៅ ខ្ញុំនឹងជូនពាក្យទូន្មានទី3បុរសចំណាស់ក៏ងក់ក្បាលយល់ព្រមគាត់សួរថាតើពាក្យទូន្មានទី1មានន័យដូចម្ដេចសេកពោល យើងមិនត្រូវសោកស្ដាយនៅអ្វីដែលបានបាត់បង់ទៅហើយនោះទេបុរសចំណាស់ស្ដាប់ហើយក៏យល់ព្រមលែងសត្វសេកនោះ សេកហើរចេញពីទ្រុងទុំលើមែកឈើរួចនិយាយថា លោកម្ចាស់ពិតជាល្ងង់មែន បើលោកម្ចាស់សម្លាប់ខ្ញុំលះយកសាច់នោះលោកម្ចាស់នឹងបានគ្រាប់ពេជ្រមួយគ្រាប់នៅក្នុងក្រពះខ្ញុំហើយ យកទៅលក់បានប្រាក់ស៊ីចាយប៉ុន្មានចំនួនក៏មិនអស់ដែរ ក្រោយពេលយំសោកអស់ចិត្តបុរសចំណាស់ក៏សួរថាណាស់ហើយរឿងវាកន្លងហួសហើយ ធ្វើយ៉ាងណាក៏មិនបានមកវិញដែរចុះពាក្យទូលមានទី2មានន័យដូចម្ដេចសេកពោលបន្ត លោកម្ចាស់ធ្វើតាមពាក្យទូលមានទី1ពុំបានផងតើចាំបាច់ត្រូវប្រាប់ពាក្យទូលមានទី2និងទី3ទៀតនោះ វាគ្មានប្រយោជន៍ទេ